ុកមួយលូកជើងឲ្យយ៉ាប្រេសខ្លាំងមែនទេស៊ូជីយ៉ាម៉ាបាទទទួលបាល់ឥឡូវនេះប៉ះគ្នាបន្តិចបាត់ទៅហើយអញ្ញាកដាលទាញកាតមកហើយទាញកាតមកហើយជូនកាតលឿងមួយទៅដល់ប្រតិវ៉ាបាទលើកដៃសុភ័ក្រសុំទោសបាទចំពោះកំហុសនេះទៅលើបារៀមច្បងបាទបាទអូកាវ៉ាបាទយឺដៃអូកាវ៉ាបាទអញ្ចឹងគឺប៉ះតង្កិចបន្តិចបាទសម្រាប់អូកាវ៉ាហើយប្រតិវ៉ាក៏ទទួលស្គាល់កំហុសដែរហើយយ៉ាងនេះគឺយកកាតលឿងមកពីលោកជូវីសាលបាទដែលបកគោជូនតែម្ដងដោយសារតែនេះកំហុសតាមពិតចេតនាទេប៉ុន្តែកន្លែងនេះគឺលមូល